ចាសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីចានឹងខ្ញុំសូមជូនអត្ថបទមួយចាគឺដែលតកតងទៅនឹងចាអនុសាវរីយ៍នៃកុយកាលពីនៅក្មេងចាគឺយើងឃើញហើយនឹកស្មានមិនដល់គឺថាពូកុយគាត់មានរូបរាងសង្ហាដល់ម្លឹងចាឥឡូវយើងមើលទាំងអស់គ្នាចាបែកធ្លាយរូបថតអនុសាវរីយ៍នៃកុយកាលពីនៅក្មេងគឺយើងស្ទើរតែនឹកស្មានមិនដល់ថាពូកុយមានរូបរាងសង្ហាបែបនេះលោកជួងជីហៅកុយត្រូវបានប្រជាជនខ្មែរចាត់ទុកជាកំពូលតារាកំប្លែងមួយរូបដែលតែងតែបំរើអារម្មណ៍អ្នកគាំទ្រអស់រយៈពេលរាប់សិបឆ្នាំមកហើយទន្ទឹមនឹងនេះដែរមុនល្បីលើកញ្ចក់ទូរទស្សន៍តារាកំប្លែងវ័យ60ប្លាយរូបនេះក៏ត្រូវបានគេស្គាល់ថាជាអ្នកជំនាញល្ខោនបាសាក់និងជាអ្នកកាត់សក់ដ៏ឆ្នើមមួយរូបតាំងពីលោកមានវ័យក្មេងមកម្ល៉េះទាំងនេះគឺជាបណ្ដារូបភាពរបស់តារាកំប្លែងភ្នែកតូចកាលគ្រានៅពីក្មេងចានេះគឺជារូបភាពដែលយើងកម្រនឹងបានឃើញចាគឺតាំងពីគាត់នៅក្មេងចាគឺរូបគាត់គឺសង្ហាមែនទែនគឺមើលគាត់សឹងតែមិនចង់ស្គាល់ចាមុនពេលនឹងចូលសិល្បៈគាត់ក៏មានជំនាញជាអ្នកលេងល្ខោនបាសាក់និងជាអ្នកកាត់សក់ដ៏មានប្រជាប្រិយភាពមួយរូបផងដែរចាហើយព័ត៌មាននេះក៏សូមចប់តែត្រឹមនេះចាអរគុណបងប្អូនទាំងអស់គ្នាសូមជម្រាបលា